វណ្ណេតសុវណ្ណភូមិមាននដីឡូទទួលបានប្លង់រឹងតបតាមការអញ្ជើញរបស់នាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាគឺសម្ដេចតេជោហ៊ុនសែនលោកបណ្ឌិតថងលួនស៊ីសូលីតដែលជានាយករដ្ឋមន្ត្រីឡាវបានដឹកនាំគណៈប្រតិភូជាន់ខ្ពស់របស់ខ្លួនអញ្ជើញមកទស្សនកិច្ចនៅកម្ពុជាគឺរយៈពេល2ថ្ងៃគឺថ្ងៃទី12និងទី13ខែកញ្ញាឆ្នាំ2019ការពិព្រឹកមិញនេះគឺដំណើរស៊ូលីតដែលជានាយករដ្ឋមន្ត្រីនៃប្រទេសឡាវបានមកដល់កម្ពុជាហើយបាទហើយក្នុងនោះកម្ពុជានិងឡាវបានឯកភាពគ្នាជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនិងយូរអង្វែងក្នុងវិស័យនយោបាយសន្តិសុខសេដ្ឋកិច្ចនិងសង្គមវប្បធម៌បើតាមសេចក្តីថ្លែងការណ៍រួមដែលបានធ្វើឡើងរវាងរាជរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលឡាវមានចំនួន12ចំណុចសំខាន់ៗហើយសេចក្តីថ្លែងការណ៍រួមនេះបង្ហាញបន្ទាប់អំពីជំនួបទ្វេភាគីរវាងសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានិងលោកបណ្ឌិតថងលួនស៊ីសូលីតនឹងក្នុងដែលបានធ្វើឡើងនៅឯវិមានសន្តិភាពកាលពីព្រឹកមិញនេះបាទហើយនៅក្នុងសេចក្តីថ្លែងការណ៍រួមបានបញ្ជាក់ថាភាគីទាំងពីរបានឯកភាពគ្នាលើកម្ពស់ទំនាក់ទំនងរវាងប្រជាជាតិកម្ពុជានិងសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវដល់កម្រិតជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនិងយូរអង្វែងក្នុងគោលបំណងពង្រឹងនិងពង្រីកនូវចំណងមិត្តភាពស្មារតីសាមគ្គីភាពជាភេតរៈនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរនៅក្នុងវិស័យនយោបាយសន្តិសុខសេដ្ឋកិច្ចនិងសង្គមវប្បធម៌សេចក្តីថ្លែងការណ៍រួមនោះក៏មានបញ្ជាក់ផងដែរថាភាគីទាំងពីរនឹងបន្តអភិវឌ្ឍទំនាក់ទំនងមិត្តភាពដោយឈរលើមូលដ្ឋានច្បាប់អន្តរជាតិជាពិសេសគឺគោលការណ៍ដែលមានចែងនៅក្នុងធម្មនុញ្ញរបស់អង្គការសហប្រជាជាតិនិងធម្មនុញ្ញអាស៊ានសេចក្តីថ្លែងការណ៍រួមនោះក៏បានបន្ថែមផងដែរថាភាគីទាំងពីរបញ្ជាក់សារជាថ្មីអំពីការទុកចិត្តនិងជឿជាក់គ្នាទៅវិញទៅមកគោរពគោលការណ៍មិនជឿជ្រែកកិច្ចការផ្ទៃក្នុងរបស់គ្នាទៅវិញទៅមកមិនប្រើប្រាស់កម្លាំងឬការគំរាមប្រើកម្លាំងការដោះស្រាយទំនាស់ដោយសន្តិវិធីព្រមទាំងមិនអនុញ្ញាតឲ្យក្រុមអ្នកនយោបាយឬកម្លាំងប្រដាប់អាវុធបរទេសណាមួយប្រើប្រាស់ទឹកដីរបស់ខ្លួនដើម្បីប្រឆាំងនឹងភាគីម្ខាងទៀតឡើយបាទនៅក្នុងនោះដែរគឺដោយឡែកតកតងទៅនឹងការកំណត់ខណ្ឌសីមាវិញគឺភាគីទាំងពីរបានឯកភាពគ្នាប្រគល់ភារកិច្ចជូនទៅគណៈកម្មការចម្រុះខណ្ឌសីមាព្រំដែននៃប្រទេសទាំងពីរដើម្បីរួមគ្នាព្រៀងឲ្យបានឆាប់បំផុតនៅសន្ធិសញ្ញាស្តីពីការខណ្ឌសីមាព្រំដែនរវាងព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវពាក់ព័ន្ធទៅនឹងការកំណត់ព្រំដែនដែលភាគីទាំងពីរបានកំណត់ខណ្ឌសីមារួចហើយចំនួន 86% នៃខ្សែព្រំដែនរវាងប្រទេសទាំងពីរចំពោះការកំណត់ព្រំដែនដែលនៅសេសសល់មិនទាន់ខណ្ឌសីមាភាគីទាំងពីរបានព្រមព្រៀងគ្នាថានឹងបន្តពិភាក្សារិះរកនូវផ្លូវដោះស្រាយដោយសន្តិវិធីនិងឆាប់បំផុតបាទដូច្នេះយើងឃើញថានៅក្នុងដំណើរទស្សនកិច្ចជាផ្លូវរដ្ឋរបស់នាយករដ្ឋមន្ត្រីឡាវនៅកម្ពុជានេះគឺទទួលបាននូវលទ្ធផលជាផ្លែផ្កាគួរជាទីមោទនភាពដែលជាលទ្ធផលរួមរវាងប្រទេសទាំងពីរតែម្ដងហើយចំណុចសំខាន់ទាំង12ចំណុចបាទដែលបានព្រមព្រៀងហើយនឹងធ្វើសេចក្តីប្រកាសថ្លែងការណ៍រួមគ្នានោះគឺអាចនឹងផ្ដល់ផលប្រយោជន៍ជាច្រើនរវាងប្រទេសទាំងពីរផងដែរបាទចាអញ្ចឹងជាមួយនឹងប្រទេសជិតខាងរបស់យើងដូចជាមិត្តអញ្ចឹងចាគាត់ថាយើងនឹងបង្កជាមួយនឹងលក្ខណៈងាយស្រួលទាំងខាងសេដ្ឋកិច្ចចាទាំងទេសចរយើងគ្រប់វិស័យដែលរវាងកម្ពុជាហើយនឹងប្រទេសឡាវហើយសម្រាប់នេះខ្ញុំក៏មានមិត្តភ័ក្តិមកនៅប្រទេសឡាវដែរអញ្ចឹងឃើញថាពេលខ្លះយើងបានជួបគ្នាទាក់ទងទៅនឹងចំណេះដឹងផ្សេងៗរវាងកម្ពុជានិងឡាវហើយនេះគឺជាសារមួយយ៉ាងល្អចាសម្រាប់ប្រទេសទាំងពីរក្នុងដំណើរការនៃការអភិវឌ្ឍប្រទេស